ណាមិនបាច់អ្នកណាមកគម្រាមអូលោកសំរងស៊ីជំទាវឡាំងលាក់លោកអង្គរទ្ធីជាកំលីណាមិនព្រមបញ្ឈប់ដកអត់បញ្ហាអោយតែដកខ្ញុំមួយបានណាអោយតែផ្លាស់ប្ដូរបានខ្ញុំសម្បត្តិព្រោះខ្ញុំជួយជាតិជួយបដិស្មោគ្មានអ្នកណាបំភ័យបានទេអ្នកដែលអាចបំភ្លៃខ្ញុំបានគម្រាមខ្ញុំមកទល់ជីវិតពីរ I like to relax because I'm Thursday. ហើយបើសិនជាអ្នកដែលគេគម្រាមបានណាព្រោះអស់នោះអត់ជួយជាតិដោយជួយបដិស្មោះទេជួយគឺបំណងចង់បានវិញណាជួយបំណងតាមបានវិញខ្ញុំមានហេតុផលមេធំយ៉ាងណាក៏ដោយប្រាប់ខ្ញុំតប៉ុន្តែខ្ញុំមានហេតុផលស្ដាប់ខ្ញុំវិញផងមិនមែនអ្នកឯងធំអីនិយាយហើយខ្ញុំស្ដាប់អ្នកឯងទេនោះស្ដាប់ហេតុផលខ្ញុំខ្ញុំជួយជាតិជួយបកជួយដល់ស្មោះអ្វីដែលខ្ញុំចង់បានគឺការផ្លាស់ប្ដូរអ្នកកុំយកពាក្យមកគម្រាមលោកសំរងស៊ីឧត្តមភិយាជំទាវមកទៅអូរីគេដេញក្បាលអាខុំអត់គីវដេមអាខុំជួយជាតិជួយបកដល់ស្មោះបើដេញខ្ញុំបានគឺមានមោទនភាពណាពួកអស់នឹងតើដែលវាភ័យវាខ្លាចវាជួយជាតិមិនស្មោះជួយបកមិនស្មោះខ្លាចគេដកក្បាលវាចេះអាខុំអត់ខ្វល់ណាជួយដល់ស្មោះជួយទៅពិសក់ពេញក្បាលថ្មិញឥឡូវនេះក៏ដល់កើតអាសង្កនេះគឺអានេះសញ្ញាមួយដែរសញ្ញាសន្តិភាពសញ្ញាយុទ្ធធម៌ទីមួយគោបិចប់លោកបានលាលោកហើយអាពូទីនមិនធ្វើប៉ុនអុយផងព្រោះវាខំបាទតែដូច្នេះគឺខ្ញុំជុំស្រីខ្ញុំចាំសម្ដីខ្ញុំទឹកខ្ញុំធ្វើការមួយអាទិត្យ7ថ្ងៃបានមករស់មកសប្បាយអត់លក់អត់ដំប្រទេសហើយកុំភ័យកុំខ្លាចណាបាទបើអ្នកណាប៉ះខ្ញុំទុកឲ្យមហាជនសុភាពមិនចៃទេណានេះអសរោះណាពួកអាប្រភ្លើឯងពួកអាថ្លៃធ្លោឯងណាកុំបាត់ពួកគេការពារតារា Facebook ការពារណាពួកអាលលាយអស់ឯងណាលាយអស់បាត់ហើយខ្ញុំនោះនិយាយអញ្ចឹងណាជាមួយខ្ញុំណាខ្ញុំប្រាប់អស់លោកជនរួមជាតិជួយជាតិឲ្យស្មោះចង់បានការផ្លាស់ប្ដូរអត់បានចង់យកពេលវេលាផ្លាស់ប្ដូរចង់ធ្វើឯកឧត្តមមេភូមិមេស្រុកចៅសង្កាត់អត់ទេណាណាមកផ្ទះវិញមកតឡងគឺគ្មានស្អីស្រួលប៉ុនផ្ទះយើងទេអារម្មណ៍នេះចំណាប់ហើយកូនឯងណា អំដល់ណាបង តែឃើញកូនឯងឆ្ងាញ់យេ what I mean ទឹកជ្រក់ណា the best. Yeah. ខ្ញុំអត់ចង់មាន Facebook 2 3បាទបាទហ្នឹងឯងទ្រាំទៅជាមួយទៅខ្ញុំចាញ់ខ្ញុំមើលថាគឺការគេ block ព្រោះខ្ញុំនៅថកកេតអាសែនអាខ្វាក់ណាมันមិនធម្មតាទេអានទេបុកគ្រឿងហ្នឹងបើមិនឈួតក៏លប់គេតាមផ្ដន្ទារហូតជាកូនខ្ញុំយកទៅទៅញ៉ាំយក ឡងហ្វូណាបង ចុះចាប់យកទៅញ៉ាំចាប់អើ ចាប់អីហ្នឹងគេចាប់ឆ្អែតទៅចាំដល់ឆ្នាំតាម អឺគ្រួសារដ៏មានសុភមង្គលធ្វើការមួយអាទិត្យរស់មួយអាទិត្យអត់មានខ្វល់និយាយរឿងជាតិគឺភាពសច្ចៈភាពស្មោះត្រង់អត់មានយកដែរទៅទ្រពងមេណាឬក៏អ្នកណាទាំងអស់អ្នកឯងត្រូវខ្ញុំគោរពអ្នកឯងខុសខ្ញុំវៃអាទាំងអស់ចាំសម្ដីខ្ញុំទុកណាអ្នកឯងខុសខ្ញុំវៃទាំងអស់អូមានគេសួរខ្ញុំច្រើនតើខ្ញុំលោកថាសវុតទៅជាបងប្អូនបង្កើតទេឬក៏សាច់ឈាមនៅនោះលោកថាសវុតជាមួយខ្ញុំអត់មានសាច់ឈាមទាំងអស់ អ្វីដែលខ្ញុំលោកគោរពលោកតាសវុតគឺលោកគឺអ្នកជាតិនិយមលោកដែលស្រឡាញ់ជាតិបើលោកតាសវុតខុសកុំថាអាគុំទុកជិះប្រាប់ឲ្យទៅអូបង្កើតម្ដាយបង្កើតប្រពន្ធលេខអោកូនបង្កើតតាកតងក្បត់ជាតិក៏មិនលឹកទុកឲ្យដែរខ្ញុំអត់តាកតងបងសាសវុតជាសាច់បង្កើតអីទេជាសាច់ឈាមអីទេណាស្ដាប់ឲ្យច្បាស់ណាបាទហើយមានគេប្រាប់ខ្ញុំថាបងថាសវុតលោកថាសវុតវៃលោកសំរងស៊ីខ្ញុំអត់ដឹងទេជាមួយខ្ញុំជួបគាត់បើគាត់វៃសំរងស៊ីមែនណាខ្ញុំក៏មកទុកលោកថាសវុតដែរចាំសម្ដីខ្ញុំទុកខ្ញុំមិនទុកអ្នកណាទាំងអស់តែខ្ញុំមិនដែលលើកឃើញបងថាសវុតនិយាយថាវាចេះចោះណាវាច្រើនតែពូអាសេអាសัตว์សារិកាគេអោយអង្គុយអង្គុយគេអោយស្រែកស្រែកណាខ្ញុំមិនដែលឃើញលោកថាសវុតនិយាយបំបាក់លោកសំរងស៊ីលោកសងលោកថាសវុតអត់មានសង្គ្រោះជាតិទេក៏ប៉ុន្តែតម្រួតដែលលោកធ្វើដោយលោកហើយសកិលគ្រប់ទាំងពីរអាននេះបុកគ្រឿងទូថាសវុតហើយសកិលដេកអាហ៊ុនសិនចង់ໄວគេសួរពេលតបតកម្មនេះលោកសង្គមឲ្យមានអីតំណាក់តំណងអីជាមួយថាសវុតនោះតំណាក់តំណងខ្ញុំគឺមានតែមួយគាត់គឺមនសិការខ្ញុំគោរពគាត់ស្រឡាញ់គាត់បាទបាទ I took my បាទហ្នឹងហើយគេសួរខ្ញុំថាលោកថាសមុទ្រវៃលោកសំរងស៊ីខ្ញុំមិនដែលលើឃើញលោកថាសមុទ្រវៃលោកសំរងស៊ីលោកស្រឡាញ់គណៈបកសង្គ្រោះជាតិគេទិញក៏មិនលក់ស្អីក៏មិនលក់ដែរលោកដល់បាទតែខ្ញុំអត់មានតាកតងលោកថាសមុទ្រទេសាច់ដាច់ខាតហើយខ្ញុំប្រាប់ឲ្យឪពុកមកកើតម្ដាយបង្កើតបើឪពុកខ្ញុំម្ដាយខ្ញុំអាហ៊ុនសិនបូរនីនេះខ្ញុំនឹងបាញ់ក្បាលចោលទទួលការក្រោយពីខ្ញុំទឹកដីបបាត់បាត់ឪពុកម្ដាយខ្ញុំកើតជាតិក្រោយខ្ញុំកើតទៀតស្ដាប់ឲ្យច្បាស់ណាមិនមែនខ្ញុំប្រមាថឪពុកម្ដាយខ្ញុំទេបើពុកខ្ញុំជាអាចុយម្ដាយហ៊ុនសែនអាព្រៃចូលខ្ញុំនឹងបាញ់ក្បាលចោលព្រោះអាកម្ពុជាថោទៀបអាសែនសម័យកំពុងធ្វើក្បត់ជាតិក្បត់ដុនតាស្ដាប់ឲ្យច្បាស់ចុះលោកថាសមុទ្រអត់មានតាកតងខ្ញុំទេគេសួរដែលខ្ញុំគោរពលោកថាសមុទ្រព្រោះលោកថាសមុទ្រមិនដែលឃើញវ័យនៃលទ្ធិប្រជាធិបតេយ្យលោកអ្នកបងបបគ្រប់តែបើសិនជាលោកវ័យមែនណាខ្ញុំក៏មិនទុកលោកថាសមុទ្រទទួលការគោរពមហាជនពិភពលោកណាណាអត់ដែលឃើញលោកថាសមុទ្រវ័យទេបាទនេះខ្ញុំគាត់តែចង់អត់ដែលឃើញបាទតែប៉ុណ្្នឹងឯងដែលខ្ញុំចង់និយាយខ្ញុំមកទុកអ្នកណាទេណាឈឺណាបើឪពុកម្ដាយខ្ញុំបង្កើតជាអាហ៊ុនសែនមីចុយម្ដាយសំផឹង704នេះណាអញនឹងបាញ់ក្បាលថ្ងៃចូលអញកើតជាតិណាជាណាកើតមកកើតជាខ្មែរកើតមកមានឪពុកម្ដាយណាតើប៉ុន្តែអានរេបគ្រឿងជុំត្រៃគុំមានភពសំណាងដែលកើតមកឪពុកពូជពងវងតកូលអ្នកជាតិនិយមស្រឡាញ់ជាតិឲ្យកូនចេះជួយជាតិតាមលទ្ធភាពបន្តិចបន្តួចឲ្យទៅជួយជាតិបាទអរគុណពុកនិងម្ដាយលោកយាយតកូលជុំបាទទទួលការក្រំពីចៅពីកូនកូនធ្វើគ្រប់បែបយ៉ាងមិនមែនជាម៉ាក់ងារឪពុកខ្ញុំបង្កើតទេតែបើពុកខ្ញុំបង្កើតដោយអាចុយម្ដាយហ៊ុនសែនដូចមីប្រពន្ធមានខ្ញុំបាញ់ក្បាលចោលណានេះខ្ញុំនិយាយម្ដងណាស្ដាប់ឲ្យច្បាស់ណាស្ដាប់ឲ្យច្បាស់បាទលោកតាសមុទ្រមិនមានតាកតងខ្ញុំទេសូមឲ្យលោកគ្រឿនរិទ្ធជាកុំភ្លើខ្លាំងពេកអាខុំបន្ទុកអ្នកណាទាំងអស់ណាអាខុំបន្ទុកអ្នកណាទាំងអស់តាកតងក្បត់ជាតិគាត់បាក់បកប្រាស់សង្គមតែបងតាសមុទ្រខ្ញុំគោរពគឺមនុស្សគាត់បកឲ្យនឹងការលះបង់ការដកឱសថប្រមាណចំនួនគាត់នៅទាំងអស់តែបើគាត់ហ៊ានវាយសមនេះសិបើខ្ញុំដឹងមែនក៏ខ្ញុំមិនទុកលោកថាសមុទ្រទេទទួលការក្រោយពីខ្ញុំមហាជនបាទណាមិនវាយខ្មែរខ្មែរទេនេះជាតការពិតយើងត្រូវតបកទៅវិញជនដែរនិយាយការមិនពិតតែខ្ញុំមិនដែលឃើញលោកថាសមុទ្របកវាយលោកសំនេះទេតែខ្ញុំទៅបាតកម្មគេប្រាប់ខ្ញុំគ្រប់នេះតែខ្ញុំនឹងលោកថាសមុទ្រសាច់ឈាមនេះណោចុះខ្ញុំប្រាប់ឲ្យឪពុកបង្កើតបើសិនជាឪពុកខ្ញុំជាអាចឆ្កែហ៊ុនសែនណាអាប្តីតូលខ្ញុំក៏បាញ់បាល់ចោលដែរព្រោះអាចឆ្កែហ៊ុនសែននឹងមីបុននេះគឺវាជាជនគាត់ជាតិណាទទួលចង់តែខ្ញុំតាកតងនឹងបងចេះចុះពីសុថាលោកថាសមុទ្រវ័យលោកសំនេះខ្ញុំមិនដែលឃើញខ្ញុំមិនដែលឃើញបងថាសមុទ្រវ័យអ្នកលទ្ធិប្រជាធិបតេយ្យជាប្រទេសលោកសំនេះអត់ដែលឃើញសូមឲ្យបងចូលជាមួយខ្ញុំមកបើកុំប្រកាន់ថាអូអានេះបុកគ្រឿងវិថោចាព្រោះអាថោនេះការពារមនុស្សល្អៗច្រើនណាស្រឡាញ់បងបាទបាទបាទខ្ញុំប្រាប់ថាលោកថាសមុទ្រមិនស្ទាក់ទេបាទចុះខ្ញុំប្រាប់ឲ្យថាឪពុកខ្ញុំជាហ៊ុនសែនបូនេះខ្ញុំនឹងបាញ់បាល់ចោលតែខ្ញុំមានភពសំណឪពុកខ្ញុំតកូលជុំណាកូនកិនមួយចេះស្រឡាញ់ជាតិចេះរំលោកថាសមុទ្រអត់តាកតងខ្ញុំដែលខ្ញុំគោរពគាត់លោកស្រឡាញ់លោកព្រោះលោកស្រឡាញ់ជាតិបាទបាទនឹងឲ្យសូមឲ្យបងចូលឡៃមួយខ្ញុំមកឬគិតថាអានរេបុកគ្រឿងវត្ថុក្នុងបាទថាខ្ញុំគោរពគាត់ទៅការបដកម្មប្រហែលថ្ងៃគេសួរថាខ្ញុំជិបសាច់ឆ្លាយជាមួយលោកថាសមុទ្រទេខ្ញុំអត់ទេទៅមកធ្វើការមិញខ្ញុំជិបជាប់អញ្ជើញជួយបងបងអញ្ជើញបងព្រោះខ្ញុំមហាជនសួរច្រើនណាស់បងពេលខ្ញុំទៅបដកម្មយើងចុះមិនមិនក៏គេមិនសួរថាខ្ញុំដេកមួយប្រពន្ធហ៊ុនសែនផងបងដេកជាមួយប្រពន្ធហ៊ុនសែនបងមិនដេកមិនអោយខ្ញុំដេកខ្ញុំប្រាប់ចែខ្ញុំហ្នឹងហើយគេមិនក៏មិនលឺគេថាអូឥឡូវហ្នឹងថាសមុទ្រដេកជាមួយប្រពន្ធហ៊ុនសែនហើយមិនសំណួរមិនសួរផងបាទតែខ្ញុំមនុស្សទាំងអស់ទេបងជំរាបសួរតំណធ្វើការបាទជំរាបសួរតំណធ្វើការមិញបាទសូមអញ្ជើញដល់ខ្ញុំចង់និយាយទីមួយខ្ញុំអត់ចូលចិត្តបងបាទនិយាយថ្ងៃនេះខ្ញុំអត់ចូលចិត្តបងខ្ញុំក្របងរហូតរឿងអីបងដែលមានចិត្តគេឈ្មោះនេះគិតជាតែប្តីចាស់ទុំព្រឹទ្ធាចារ្យដល់វិដល់អស្ចារ្យឈ ឈប់ពោជាមួយអាចចុយម្ល៉េះអារំទៀបបាញ់ម៉ងស្រងនោះសុំទោសនេះជាសិទ្ធិបង អត់ទេ បងបងខ្ញុំជឿថាបងមានហេតុផលតែបងនឹងមានតម្លៃកិត្តិយសណាអ្វីដែលខ្ញុំគិតណាមហាជនកំពុងគិតថាបងនឹងអាម៉ងស្រងនោះមិនខុសគ្នាបាទសូមជួយបកស្រាយ ឥឡូវជំរាបសួរការពិតអឺคลิปខ្ញុំព្រឹកមិញហ្នឹងខ្ញុំនិយាយមួយម៉ោងកណ្ដងដូតាំងពី2016តែខ្ញុំអត់ដែរនិយាយឃើញគាត់តាក់ទងនិយាយតាក់ទងកោះត្រល់អញ្ចឹងខ្ញុំត្រូវបង្ហាញខ្លះ2016ខ្ញុំទុក5 6ឆ្នាំហើយសំណួរគេសួរថាយើងយើងកុំចាញ់បោកកលល្បិចគេគេសួរថាអូឥឡូវថាសមុទ្រនឹងនិយាយពីលោកសំរងស៊ីអឺខ្ញុំអត់ដែរទេនិយាយត្រង់អត់ដែរទោះបីខ្ញុំនិយាយក្រៅក៏មិនដែរមានហើយខ្ញុំនិយាយคลิปអត់ដែរមានទេអញ្ចឹងអ្នកដែលសួរហ្នឹងបងឯងត្រូវត្រូវមើលមែនតើណាជាអ្នកណាយើងអាចសួរថាមិនមិនសួរថាអេបងថតសាលសមុទ្រហ្នឹងឥឡូវដេកមួយប្រពន្ធហ៊ុនសែនហ្នឹងនៅតំណឹងថាមិនក៏គេមិនសួរអញ្ចឹងណាមិនក៏គេមិនសួរអញ្ចឹងអញ្ចឹងពួកឯងកាលណាយើងស្ដាប់ពីសម្លេងគេគុំនិយាយថាអូបើអឺខ្ញុំក្បត់ឬក៏ខ្ញុំមិនមិនខ្ញុំធ្វើយ៉ាងនោះកាលណាពួកឯងអត់ស្គាល់ខ្ញុំច្បាស់បានន័យថាពួកឯងនិយាយចឹងដែរបើស្គាល់ខ្ញុំច្បាស់និយាយយ៉ាងខ្លីថាចំពោះខ្ញុំខ្ញុំមិនដែលនិយាយអីទេសូម្បីតែក្រៅក៏មិនដែលនិយាយដែរនៅក្នុងមិនដែលនិយាយដែរអត់ដែលនិយាយរឿងលោកសំ អ្វីដែលខ្ញុំលើកហេតុផលមុននិយាយថ្ងៃ បាទខ្ញុំយល់បាទខ្ញុំយល់ ខ្ញុំស្គាល់បងច្បាស់ បាទខ្ញុំ តែ យល់ បើលោកថាសមុទ្រខុសណាគុំតែខ្ញុំទុកលោកថា បាទគុំគុំនិយាយ ម៉ែថាសមុទ្រខ្ញុំទុកខ្ញុំនិយាយតែ គេអត់គេអត់និយាយចឹងបង ខ្ញុំ បាទ អត់ដែល គេនិយាយចឹងគេនិយាយចឹងទេ ខ្ញុំអត់ដែលលឺអូសុំទៅជាសិទ្ធិរបស់ខ្ញុំសុំទៅបង បាទ ខ្ញុំ អត់ទេ បងខ្ញុំទិសហើយណា បាទ បងមនុស្សខ្ញុំទិសហើយមិនពេញចិត្តខ្ញុំអត់ខ្វល់ព្រោះវាទិស អូខ្ញុំចង់និយាយថាយើងអត់និយាយចឹងច្រើនដងទេគាត់ ម្ដាយលោកថាសមុទ្រគឺជា បាទបាទ បងកុំ បើ ដាក់ បើ ខ្ញុំ បើបើប្អូន ខ្ញុំមិន ស្គាល់រាប់អានខ្ញុំណាអឺចុះបងឯងធ្លាប់ដឹងយូរហើយតើបើគេសួរអ្នកខ្លះមនុស្សអាក្រក់វាចង់យកដុំអភិនដាក់ក្នុងឡានខ្ញុំ Yes sir អាអូឥឡូវថាសវុតហ្នឹងរត់ពុនគ្រឿងញៀនយើងជឿអត់បាទយើងជឿទេអញ្ចឹងយុទ្ធសាស្ត្រមនុស្សដោយសារជួនកាលវាឃើញយើងមិនអាចអឺធ្វើអ្វីបានវាធ្វើជាសួរអញ្ចឹងហើយបើវាធ្វើជាសួរអញ្ចឹងដើម្បីចង់ដឹងពីប្រវត្តិខ្ញុំយ៉ាងម៉េចតើគេអាអ្នកសួរហ្នឹងមិនមែនអត់ដឹងទេបងមិនមែនអត់ដឹងថា ខ្ញុំអត់ប្រាប់បុគ្គលណាទេតែបុគ្ បាទ គលមួយ អត់ទេអាអ្នកដែលសួរប៉ុនឯងហ្នឹងមិនមែនអត់ស្គាល់ប៉ុនឯងអត់មែនស្គាល់ខ្ញុំទេប៉ុន្តែបាទគំនិតដែលគេនិយាយអញ្ចឹងបានន័យថាអ្នកហ្នឹងអត់ដែលតាមពីប្រវត្តិខ្ញុំខ្ញុំរៀននៅណាអត់ប៉ុន្តែបើដឹងក៏ធ្វើជាមិនដឹងដែរដើម្បីចង់ដឹងថាតើបងឯងមានប្រតិកម្មយ៉ាងម៉េចជាមួយខ្ញុំអញ្ចឹងយើងកុំចាញ់បោកគេ អូខ្ញុំអត់ចាញ់បោកទេបង បាទ អីខ្ញុំនិយាយ បោកទេចាញ់បោកទេ តែ បាទ ខ្ញុំនិយាយសាធារណៈប្រាប់ពុកថាលោកថាសមុទ្រអត់មានតាកតងសាច់ឈាមខ្ញុំទេខ្ញុំប្រាប់ហើយអពុកបង្កើតអាហ៊ុនសែនពលនេះណាតាកតងក្បត់ជាតិក៏ខ្ញុំមិនលើកទោសអុចដែរខ្ញុំនិយាយរួចតែមែនមែនបង អី គាត់ត្រឹមរំលោក ខ្ញុំអត់មានហេតុផលអីក្បត់ជាតិ ខ្ញុំទេ បើអត់មានហេតុផលអីអឺនឹងនិយាយដើមលោកសំស៊ីអត់មានហេតុផលអ្វីដែលត្រូវនិយាយព្រោះខ្ញុំចំណាស់នេះហើយអាយុ68ឆ្នាំខ្ញុំយល់ណាស់ទោះបីមានគេតាមណាបង្កើតបញ្ហាកន្លងមកខ្ញុំដឹងអ្នកនោះច្បាស់ណាស់តែខ្ញុំអត់យល់ការសងសឹកមកនិយាយព្រោះខ្ញុំដឹងអ្នកដែលរៀបចំអឺដើម្បីមូលបង្កាច់ខ្ញុំហ្នឹងខ្ញុំដឹងពីប្រវត្តិហ្នឹងច្បាស់ណាស់ឥឡូវគេបានប្រាប់ខ្ញុំខ្ញុំស៊ើបដឹងច្បាស់ណាស់ បាទបងឥឡូវ និយាយណា គឺថាខ្ញុំបងចំណុចមួយនឹងឯង បាទ ឬឲ្យខ្ញុំជឿនេះស្ដាប់នេះនោះលោកថាសមុទ្រអត់មានភាពសាច់ឈាមខ្ញុំទេខ្ញុំ យ៉ាការពិតមែន ខ្ញុំបាទអត់ទេតែគោរពគោលការណ៍ចំហគឺលោកគឺជាអ្នកជាតិនិយមចាស់ទុំដែលដឹងដែលខ្ញុំគោរពដែលខ្ញុំប្រាប់ភាសាមិនទៅបីអូថាសមុទ្រម៉ែថាសមុទ្រក៏អាគុំលើកទូអុយដែរបងភ្លីស្ដាប់ បាទអ្នក បងមាន អ្នក ខ្ញុំប្រមាថខាត់ទៀតឪពុក បាទ ប្រៃ បាទ គឺជា ខ្ញុំ ការ យល់អ្នក បើសិនជា អ្នក ខ្ញុំដឹងថាបងវៃលោកសំរងស៊ីវៃនៃជាតិនិយមខ្ញុំអត់ទុកតប៉ុន្តែមិនដែលលឺបង បើបើបើខ្ញុំមិនខ្ញុំខ្លាចទេបើខ្ញុំខ្លាចខ្ញុំខ្លាចប៉ុន្តែខ្ញុំមិនបានធ្វើអញ្ចឹងហើយអ្នកដែលសួរពូនឯង អានេះខ្ញុំ មិន ខ្ញុំខ្ញុំខ្ញុំ បាទ នៅយកណាខ្ញុំប្រាប់ថាលោកថាសវុតមិនដែលលឺទេតែ បាទ ឥឡូវថាសវុតនិយាយមិនខ្លះលោកថាសវុតខ្ញុំឲ្យខ្ញុំ បាទនិយាយពីការនិយាយពីការអញ្ចឹងបានន័យ អូ ថា គេថាថ្មីថ្មោងណាគេថាខ្ញុំនេះជាផ្សេងស្រឡាយទៅជា ណូ ចដូនមួយឬលាក់លាក់លោកថាសវុត អ្នកហ្នឹងគេវាធ្វើអាអ្នកដែលនិយាយមួយពូនឯងគេធ្វើពើទេគេស្ដាប់តែសម្ដីហើយបើអ្នកហ្នឹងស្គាល់ថាសវុតជានរណាច្បាស់ដឹងពីសុខកំណើតខ្ញុំនៅណាខ្ញុំតែងតែនិយាយតាបាទអញ្ចឹងសំណួរគេសួរហ្នឹងគេគ្រាន់តែធ្វើសួរទេបងប្អូន តែសួរខំមនុស្ស ទឹកចិត្តខ្លួនឯងណា លោកលោកភ្លេច យ៉ា សួរខំមនុស្សតែបើ បាទ សួរដល់តៃណាអូខេតែសួរប៉ាអនរេបោកគ្រឿងអត់ទេខ្ញុំប្រាប់ ខ្ញុំ ហើយ ខ្ញុំប្រាប់ខ្លួនឯងបើខ្ញុំហ៊ានធ្វើអ្វីខ្ញុំខ្លាចខ្ញុំដូចខ្លួនឯងបាទ ខ្ញុំមិនដែលឃើញបងវៃលោកសំរងស៊ីទៅនឹងលទ្ធិប្រជា ធិបតេយ្យហើយវាគ្មានហេតុផលអីនឹងវៃលោកសំស៊ីផងអត់មានហេតុផលអីនឹងនិយាយផងបាទ សត្វតែខ្ញុំមកនិយាយខ្ញុំវាឆ្ងល់ខ្ញុំគិតពិចារណាថាខ្ញុំមិនដែលលឺ អឺចាំបានថាខ្ញុំចង់ប្រាប់បងប្អូនទាំងអស់ថាចំពោះខ្ញុំខ្ញុំធ្វើអ្វីដើម្បីជាតិខ្ញុំដែលប៉ុន្តែគណៈបកណាដែលខ្ញុំយល់ឃើញថាល្អខ្ញុំត្រូវតែជួយប៉ុន្តែបងកុំភ្លេចពីឆ្នាំទៅខ្ញុំគឺជាទីប្រឹក្សាគណៈបកសង្គមជាតិប្រចាំរដ្ឋមេហើយចាំណាប៉ុន្តែខ្ញុំគ្រាន់តែជាអ្នកគាំទ្រទេហើយខ្ញុំគ្មានគ្រាន់តែខ្ញុំចង់និយាយថាខ្ញុំជាមនុស្សដែលមិនចេះអែបអបបាទជាមនុស្សដែល ចេះខុសថាខុសថាត្រអត់ខ្វល់ បាទបើអែបអបនេះនឹកទៅនេះបើនឹក no no ខ្ញុំអត់ចេះចឹងនេះម្សិលមិញខ្ញុំបាននិយាយជាមួយបងដនអើបងដនបងដនលីហើយខ្ញុំបានឲ្យ connection ជាមួយមិត្តភ័ក្តិរបស់ខ្ញុំដែលនៅប្រទេសកាណាដាណាស្រីដែលធ្លាប់ធ្វើការជាមួយគ្នាតាំងពីឆ្នាំ79ណាគេបាននិយាយពីលក្ខណៈខ្ញុំតាំងពី79 81រហូតគឺខ្ញុំជាមួយយួនខ្ញុំប្រឆាំងយួនជានិច្ចមេណាអាក្រក់ខ្ញុំមិនដែលចូលជាមួយទេប៉ុន្តែនៅពេលដែលគេសួរសំណួរបងអូនត្រូវដឹងថាអ្នកនឹងស្គាល់ពួកឯងច្បាស់ណាស់មិនមែនអត់ស្គាល់ទេស្គាល់ខ្ញុំច្បាស់ណាស់គេធ្វើសួរទេណាសួរស្ពើ OK បាទចង់ទិញក៏ខុសលក់ខុសចង់ដូរអខុសត្រង់តែខ្ញុំអត់ដែលលឺឥឡូវភ្លាវផតាងតែទាំងអស់នោះណាសុទ្ធតែមនុស្សដែលមិនគ្មានការលាកបងក្នុងបញ្ចេញ Facebook សាធារណជនទេសុទ្ធតែលឺពីគេមកចតទម្លាកកំហុសទោសដែរលោកថាសវុតអាក្រក់នឹងខ្ញុំថាអត់ទេលោកថាសវុតមានទាក់ទងខ្ញុំទេហើយខ្ញុំបញ្ជាក់ថាខ្ញុំប្រាប់សាធារណៈពិភពលោកថាអត់ពុកក៏មិនលើកទោសម្ដាយមិនលើកទោសប្រពន្ធនេះអបក៏លើកទោសអត់លើកទោសចុះលោកថាសវុតខ្ញុំមិនដែលលឺគាត់វៃលោកសំលេងស៊ីមិនដែលលឺយកคลิปមកឲ្យខ្ញុំ អញ្ចឹងបានថាខ្ញុំអត់ដែលនិយាយអ្វីថាប្រយោជន៍ដល់អ្វីដែលយើងគោរពការពារទេគ្រាន់តែថាដូចខ្ញុំនិយាយចរិតខ្ញុំខ្ញុំមិនចេះអែបអបជាមួយនិតនៅពេលខ្ញុំយកសមត្ថភាពរបស់ខ្ញុំឧត្តមគតិជាតិរបស់ខ្ញុំបើអស់លោកខ្លះ respect you sir បាទខ្ញុំជំនួសល្អ OK ណាប៉ុន្តែឲ្យខ្ញុំទៅអានេះទៅលើព្រោះខ្ញុំអាយុ68ឆ្នាំហើយបាទហើយខ្ញុំអត់មានបំណងអ្វីនឹងចង់បានបុណ្យស័ក្តិអំណាចនៅក្នុងគណៈបកណាទេសូម្បីគណៈបកសង្គមជាតិក្តីគណៈបកភ្លើងទៀនក្តីខ្ញុំជួយដោយសុទ្ធចិត្តខ្ញុំមើលឃើញថាអ្នកណាល្អខ្ញុំនឹងជួយអ្នកនោះមាសសុទ្ធអត់ខ្លាចភ្លើងទេបាទក៏ដែរអត់អាចស្កាប់ភ្លើងចិត្តបានទេហើយបើខ្ញុំហ៊ានធ្វើអ្វីខ្ញុំអត់ចេះខ្លាចទេបាទចរិតខ្ញុំអញ្ចឹងមិនមែនខ្ញុំអាចកាន់ភ្លើងបាននៅចកេះខ្ញុំធ្វើការនៅជាមួយនឹងកាលនៅខ្ញុំនៅ LA កន្លែងសុទ្ធតែពួកជនទុច្ចរិតច្រើនណាស់ខ្ញុំមិនដែលខ្លាចទេបាទខ្ញុំអត់ដែលខ្លាចទេណាព្រោះមកជីវិតខ្ញុំនេះខ្ញុំឈរលើលើសច្ចធម៌ឥឡូវនេះមួយរយៈនេះពេលដែលបងប្អូនខ្មែរយើងមកពីកាលីហ្វ័រញ៉ាខ្ញុំជួបសូម្បីតែខ្ញុំទៅភ្នំសេរីក្តីជួបអស់លោកខ្លះគេបានឲ្យយោបល់ខ្ញុំថាគេដឹងរឿងទាំងឡាយប៉ុន្តែខ្ញុំមានសិទ្ធិសម្រាប់បកស្រាយដូចខ្ញុំបានស្ដាប់មុំសំណងដូនិយាយរឿងតាក់ទងនឹងប្រទេសជាតិតាក់ទងនឹងកោះត្រល់អញ្ចឹងខ្ញុំត្រូវយកអ្វីដែលខ្ញុំធ្លាប់តំណាក់តំណងជាមួយគាត់ដូចព្រឹកមិញខ្ញុំបាននិយាយបាទព្រោះលក្ខណៈដែលគាត់និយាយបើគាត់ចង់រស់ណាចង់បានការពារសម្បត្តិទ្រព្យ property គាត់នៅស្រុកខ្មែរគាត់សងំទៅបាទសងំរស់ដូចដូចលូឡៃស្រីហ្នឹងមិននិយាយអីទេបាទលូឡៃស្រីគ្នាទៅដល់ស្រុកខ្មែរលេងនិយាយអីប៉ុន្តែយើងនិយាយនេះយើងជាចាស់ទុំយើងត្រូវប្រើសម្ដីអ្វីមួយជាគំរូសម្រាប់កុលបុត្រកុលធីតាខ្មែរសម្រាប់យុវជនយុវតីខ្មែរជាពិសេសបញ្ហាទឹកដីរឿងកោះត្រល់អញ្ចឹងហើយបានជាខ្ញុំសម្រេចចិត្តហើយសម្លេងដែលខ្ញុំចាក់ព្រឹកមិញ2016បងប្អូន2016ខ្ញុំចាក់ម្ដងបន្តិចទេប៉ុន្តែខ្ញុំមានច្រើនណាស់ណាហើយបងអូនដនព្រឹកមិញគាត់និយាយជាមួយខ្ញុំហើយគាត់មានយោបល់អញ្ចឹងខ្ញុំគ្រាន់តែជម្រាបជូនបងប្អូនថាបើខ្ញុំធ្វើអ្វីមួយខ្ញុំមិនចេះខ្លាចទេបាទនេះជាសិទ្ធិរបស់បងប្អូននិងជាសិទ្ធិរបស់ខ្ញុំប៉ុន្តែខ្ញុំមិនបានធ្វើខ្ញុំប្រាប់ថាខ្ញុំមិនបានធ្វើប៉ុន្តែកន្លងមកមានមនុស្សចង់កាច់បំបាក់ខ្ញុំតាមមធ្យោបាយផ្សេងផ្សេងប៉ុន្តែខ្ញុំដឹងចំណុចខ្សោយអ្នកនឹងច្បាស់នៅនឹងដៃព្រោះពេលដែលអ្នកនឹងវាយខ្ញុំមានគេដែលស្គាល់ពីរអ្នកគេខំមកប្រាប់ខ្ញុំនៅរត់ជាមួយអ្នកហ្នឹងគេប្រាប់ពីលក្ខណៈពីចំណុចខ្សោយអ្នកហ្នឹងប៉ុន្តែរហូតដល់ឥឡូវខ្ញុំអត់មកទេ បាទល្អណាស់បងគេបញ្ចប់យើងបញ្ចប់ទៅយើងក៏គ្រប់ពេលនេះយើងអាចស្លាប់แล้วក៏ជាតិខ្ញុំបងបាទแล้วក៏ជាតិខ្ញុំបាទ អ្វីដែលកើតមានឡើងដោយចំណុចអាក្រក់វាគង់តែលេចចេញមកទេបងប្អូនមនុស្សអាក្រក់វានៅតែអាក្រក់អញ្ចឹងប៉ុន្តែខ្ញុំគ្រាន់តែប្រាប់អ្នកដែលមានចំណុចអាក្រក់ជាមួយខ្ញុំណាខ្ញុំយកតាមកុនចិនមួយសងសឹក20ឆ្នាំក៏មិនតាន់យឺតពេលដែរឱកាសណាមួយអ្នកឯងនឹងភ្លឺភ្នែកខ្ញុំក៏ប្រាប់ទៅព្រោះខ្ញុំមិនដែលខ្លាច តែចេះខ្លាចឬក៏បើខ្ញុំនិយាយថាមិនអីខ្ញុំប្រកែកណូប៉ុន្តែចំណុចខ្លះខ្ញុំសូមប្រាប់អ្នកឯងអ្នកឯងធ្វើអ្វីមានគេប្រាប់ខ្ញុំទាំងអស់តែខ្ញុំទប់សំណុំរឿងរបស់ឯងព្រោះយើងនៅអាមេរិកយើងមិនបាច់ឆ្លោះគ្នាតាម Facebook តាម YouTube នៅខាត់ពេលបើយើងរកចំណុចខ្សោយណៃឃើញយើងនឹងប្តឹងតាមច្បាប់ពេលហ្នឹងណៃបើកភ្នែកហាវ៉ាវកុំភ្លេចអ្នកឯងប្រព្រឹត្តអំពើអាក្រក់ទេវតានឹងបារាមុខអ្នកឯងអញ្ចឹង បាទជាសកម្មតជាមនុស្សចាស់ទុំអូគឺបងប្អូនក្មួយក្មួយក្មេងៗចំណិនកើនឹងគ្រប់បងយ៉ាបាទអ្វីដែលយើងតែឆ្លោះបកាយគេតាម Facebook វាតែតែមាន អត់ជួយបកាយទេបងយើងគ្នារហេតុផលរហេតុផលយើងតែតែមានក៏តែបើគេមិនបញ្ចប់សូមបងជើញចោះតែបើគេបញ្ចប់ហើយនោះជារឿងមួយដែលទុកគឺមិនជោគជ័យគឺបងគឺជាស្ដាប់ខ្ញុំឈប់ឬមិនឈប់វាអាស្រ័យទៅលើច្បាប់បាទច្បាប់ណាអ្នកឯងប្រើកូនខ្មោចចង់មកធ្វើអីក៏ដោយខ្ញុំក៏អាចប្រើកូនខ្មោចធ្វើវិញដែរតែខ្ញុំអត់ប្រើច្បាប់ មានតែយល់ថាបងគឺឯកភាពចុះចាញ់អ្វីគ្រប់បែបយ៉ាងដើម្បីការផ្លាស់ប្ដូរ បាទ ទិសដៅបងគឺយួនចិនចិនយួនអាចឆ្កែហ៊ុនសែន តែមួយរយៈនេះខ្ញុំតែពីរឿងតខ្លួននេះមួយរយៈនេះ ខ្លួនធ្វើទៀតគឺបងសូមអញ្ជើញចុះចេះ បាទមួយរយៈនេះខ្ញុំអត់ដែរនិយាយរឿងផ្ទាល់ខ្លួននេះខ្ញុំនិយាយខ្ញុំកំពុងតែស្រាវជ្រាវឯកសារសភៅ10បងណាបងម្នាក់ដែលជាឧត្តមអតីតនាយទាហានចំណុលលន់ឲ្យកដាស់ឯកសារខ្ញុំខ្ញុំបង្ហាញពីមួយថ្ងៃមុនណាវាខ្ញុំកំពុងតែមើលណាពីរឿងបញ្ហាឥណ្ឌូចិនបញ្ហាស្អីស្អីច្រើនណាស់បាទអញ្ចឹងខ្ញុំយកពេលវេលាដើម្បីអានឯកសារខ្លះបញ្ចេញទស្សនៈខ្លះតែដែលបងអូននិយាយមិនហ្នឹងណាណាថាមានគេសួរខ្ញុំថាខ្ញុំបាននិយាយលោកអ្វីលោកសំស៊ីខ្ញុំបីសំស៊ីខ្ញុំខ្ញុំអត់ឃើញគេសួរ បាទខ្ញុំអត់បាននិយាយទេ ខ្សែស្រឡាញ់ជាមួយឆាសមុទ្រទេខ្ញុំប្រាប់តែខ្ញុំប្រាប់រួចហើយអូម៉ែបង្កើតក៏ខ្ញុំមកទុកដែរបើម៉ែខ្ញុំឪពុកខ្ញុំជាហ៊ុនសែនបូនេះខ្ញុំបាញ់ក្បាលចោលទៀត បាទយើងមិនបាច់និយាយ ខ្ញុំបាញ់មែនគឺព្រោះឪពុកម្ដាយខ្ញុំបង្កើតខ្ញុំមិនពុកកំណត់តែបង្កើតខ្ញុំមកចេះស្រឡាញ់ជាតិស្រឡាញ់សង្គមតែបើឪពុកខ្ញុំណាជាអាចុយម្ដាយហ៊ុនសែនខ្ញុំនឹងបាញ់ក្បាលចោលចោះចិត្តរកប្រែរំលៀនដល់ខ្ញុំខ្ញុំប្រាប់រួចតាសត្វតាគាត់ទៀតតងទេតែខ្ញុំគ្រប់គាត់មិនដែលលើ ប៉ុណ្ណេះដឹងទេឥឡូវខ្ញុំប្រាប់រឿងមួយមនុស្សក៏ឥឡូវគេបង្កើតអង្គប្រុកប្រាជ្ញថ្មីអង្គប្រុកប្រាជ្ញថ្មីមនុស្សដែលកំពុងតែតាមតាមចង់រករឿងខ្ញុំឬក៏តាមខ្ញុំគឺតារាជសីថាច់ចន្ទរាគេប្រាប់ខ្ញុំដល់ឥឡូវវាខឹងមែនទែនណាប៉ុន្តែកាលហ៊ុនសែនមកញូវយ៉កអត់ឃើញអត់ឃើញមកទេណាប្រហែលជាកាំងបេះដូងព្រោះគាត់ដូង វាងាប់ហើយអាចាស់ចុយម្ដាយងាប់ បេះដូងបេះដូងមកបាទងាប់ហើយ បាទបេះដូងដាក់បាក់តេរីប្រហែលជាជី បាទងាប់ហើយត្រូវបដាសាដូនតាពេញឬត្រូវបាក់កពួកអានេះ វាសំខ្ញុំបងប្អូន វាណាវាកម្ពុជាក្រមនេះពួកអាហ្វ្រិកកំណើតពួកអាចុយម្ដាយអូននេះ ចដូនមួយគាត់ប្រាប់ខ្ញុំស្រីថាត្រូវជាចដូនមួយគាត់ប៉ុន្តែគាត់ឌីលដូចអីអញ្ចឹងអញ្ចឹងពួកចន្ទរាជសីសប្តាហ៍ថ្ងៃនេះបើវារមូលបង្កាច់ខ្ញុំបានប៉ុន្តែខ្ញុំស្ដាយបើពួកបាក់ប្រជាជនណាចោតខ្ញុំវាមិនអីទេកុំឲ្យគ្នាឯងអាគ្នាឯងមកចោតគ្នាឯងអាហ្នឹងអាហ្នឹងអាក្រក់ជាទីបំផុតតែខ្ញុំក៏ប្រាប់ថាខ្ញុំមិនលើកលែងឲ្យអ្នកឯងទេបាទបើសិនជាខ្ញុំអាចធ្វើតាមច្បាប់ខ្ញុំចាំឱកាសណាមួយខ្ញុំនឹងធ្វើតាមច្បាប់ពេលហ្នឹងឯងញាក់ខ្លួនណាបាទខ្ញុំក៏ប្រាប់ខ្ញុំដឹងចំណុចខ្សោយឯងនៅក្នុងកណ្ដាប់ដៃខ្ញុំបាទព្រោះនៅពេលដែលកើតហេតុមានអ្នកនៅរដ្ឋហ្នឹងណាខលមកខ្ញុំ2នាក់គាត់ស្គាល់ខ្ញុំតាំងពីនៅចរុំហ្នឹងអញ្ចឹងខ្ញុំមិនចង់និយាយច្រើនទេគាត់ខ្ញុំសូមបញ្ជាក់ ខ្ញុំជឿថាទាំងឡាយលក្ខណៈ គឺបាទអត់មានទេ ទិសដៅគឺ បាទ យួនចិនចិនយួនអាចុយនៅហ៊ុនសែន ប៉ុន្តែបងកុំភ្លេចខ្មែរយើងចាញ់សត្រូវសៀមយួនដោយសារចារកម្មគណៈបកសង្គ្រោះជាតិគណៈបកភ្លើងទៀនគណៈបកជាតិខ្មែរវាអាចណាដូចជាគណៈបកជាតិខ្មែរពីដើមគ្នាត្រូវដោយសារអីអំពើក្បត់ចារកម្មរបស់បកប្រជាជន ជាការពិត ណាត្រូវតែតាមមើលបើសិនជាខ្ញុំមានអ្វីមួយប្រឆាំងលោកសំស៊ីឬក្បត់ណាណៃចាំមើលខ្ញុំសុខ ខ្ញុំមិនដែលលើឃើញលោកតា វុតហើយខ្ញុំហ៊ានដាក់ក្បាលខ្ញុំបាទដាក់ក្បាលខ្ញុំណាអ្នកណាក៏ដោយអ្នកណាហ៊ានចោតប្រកាន់ដាក់ក្បាលខ្ញុំដាក់ក្បាលជាមួយគ្នាអត់ខ្លាចទេ លោកតាសួរមិនអាចក្បត់ជាតិបានទេ បាទកាភ្លើងមួយដើមណាកាភ្លើងខ្លីនៅប្រអប់ខ្ញុំកាភ្លើងខ្លីមួយដើមខ្ញុំម្នាក់នេះណាបាទខ្ញុំចាក់សោទុកហើយកាភ្លើងខ្លីខ្ញុំខ្ញុំមានខ្ញុំមានកាភ្លើងខ្លីប៉ុន្តែគាត់ប្រាប់ថាបើសិនជាមានការអ្វីមួយខ្ញុំដាក់ក្បាលរបស់ខ្ញុំ ខ្ញុំមិនមានភ្លើងខ្លីទេខ្ញុំមានរេមួយដេញ ខ្ញុំមានបាទព្រោះខ្ញុំដូចខ្ញុំប្រាប់នេះខ្ញុំធ្វើកិច្ចការខ្ញុំកាន់កាភ្លើងជិត20ឆ្នាំហើយបាទប៉ុន្តែខានកាន់យូរណាតែខ្ញុំសូមជម្រាបថាខ្ញុំហ៊ានដាក់ជីវិតខ្ញុំបើអ្នកណាចង់ចត់ច្បាស់ដាក់ជីវិតជាមួយគ្នាបើសិនជារកឃើញប៉ុន្តែ ធម្មតាទេបងល្បិចកិច្ចកលរបស់សត្រូវរបស់យើងដែលវាស្អប់វាលៀបពណ៌វាធ្វើមិនវាចោតប្រកាន់ណាហើយខ្ញុំមិនដែលខ្វល់ព្រោះខ្ញុំរស់នៅលើសច្ចភាពរស់នៅលើអ្វីដែលការពិតហើយខ្ញុំមិនដែលខ្លាចសត្រូវខ្ញុំទេតែជាមួយមិត្តភក្តិខ្ញុំគោរពតែជាមួយសត្រូវខ្ញុំខ្ញុំអត់ខ្លាចទេណាខ្ញុំខ្លាចប៉ុន្តែអ្នកដែលសួរខ្ញុំហ្នឹងគេដឹងអូនមិនមែនគេដឹងទេគេស្ដាប់តែសម្ដីគេស្ដាប់ សួរណាសួរប៉ាខ្ញុំមកខ្ញុំប្រាប់ គេស្ដាប់បងប្អូនគេទៅសួរទេ ខ្ញុំមកទឹកដែរទៀតទៅគាត់ទៀតទៀតទៅក្បត់ចិត្តតែមិនដែលលើឃើញថាសមុទ្រវាយលោកសំរងស៊ីបើលោកថាសមុទ្រវាយលោកសំរងស៊ីកុំថាខ្ញុំទុកលោកថាសមុទ្រខ្ញុំអត់ទុកទេនេះនិយាយថ្ងៃសាធារណៈណាបងណា បាទខ្ញុំទៅមកធ្វើការបាទហត់មិនតន់ញ៉ាំអីផងខ្ញុំឆ្លៀតញ៉ាំចេកមួយសិនខ្ញុំរវល់បងប្អូនខ្ញុំរវល់ហើយពេលព្រឹកឡើងខ្ញុំតំណេខ្ញុំក៏និយាយទស្សនៈតែខ្ញុំសូមប្រាប់ថាមនុស្សដែលឆ្ងល់ថាតើខ្ញុំនឹងលោកប្អូនស្រីខំមានតំណែងគឺតំណែងក្នុងកម្រិតជាតិនិយមខ្ញុំឃើញប្អូនស្រីខំមួយរយៈខ្ញុំរាប់អានគាត់មានអ្នកខ្លះក៏គេនិយាយដែរគេមិនអត់និយាយរឿងគាត់ប្រើសម្ដីអសុរោះប៉ុន្តែចំណុចធំបំផុតគឺសម្ដីស្មោះត្រង់ព្រោះនៅក្នុងប្រព័ន្ធ Facebook ណាពួកហ៊ុនសែនពួកបច្ចុប្បន្នគេប្រើគ្រប់មនុស្សទាំងអស់គេទៅជេរគេទៅថាហើយបើយើងអវល់ត្រឹមត្រូវអវល់តែថ្លៃស្នូពេកហើយស្អប់អ្នកដែលនិយាយពាក្យអាក្រក់នេះហើយជាចំណុចដែលយើងចាញ់សត្រូវរបស់ដូចក្នុងអង្គភាពទាហានចឹងមានអ្នកកាន់មានអ្នកកាន់មិត្តយើងអ្នកកាន់បេក្រងមានអ្នកនៅប្រូមានអ្នកនៅសមរភូមិក្រោយវារួមគ្នាបាទដូច្នេះបើសិនជាយើងមានគំនិតស្នេហាជាតិបញ្ហាពាក្យសម្ដីវាជាការធម្មតាទេបាទព្រោះអ្វីដែលយើងនិយាយនេះខ្ញុំមិនមែនការពារថាចង់ឲ្យបងស្រីខំនឹងនិយាយពាក្យណាខ្ញុំប្រាប់វាអាចរស់អីនោះទេប៉ុន្តែយើងចាំមើលតើគាត់ដែលវាយមនុស្សល្អទេណាមើលតើគាត់ដែលជេរមនុស្សល្អទេអត់ទេអញ្ចឹងចំពោះខ្ញុំចំណុចសំខាន់គឺសេចក្តីស្មោះត្រង់ដែលខ្ញុំឧទាហរណ៍ទៅលើសត្វស្កាដែលម្ចាស់ចិញ្ចឹមតាំងពីតូចឲ្យហ៊ានខំដៃម្ចាស់ទេណាប៉ុន្តែអ្នកផ្សេងខំដៃអញ្ចឹងនៅពេលដែលពោះពឹសចង់មកចិត្តសម្រាប់ណែកូនស្រីម្ចាស់ពេលនោះអាសត្វឆ្កាងទៅខំជាមួយពោះរហូតដល់ឈាមពេញខ្លួនខំគង់មកក្បែរណាពេលនោះម្ចាស់អត់បានពិចារណាថាអូអាស្កានេះណាគេចោទគេពួកអ្នកមនុស្សអាក្រក់ថាអូវាធ្លាប់ខំដៃខ្ញុំប៉ុន្តែម្ចាស់មិនបានគិតថាមិនដែលខំដៃម្ចាស់ទេហេតុអីបានចានឹងចោទថាសត្វឆ្កានឹងអាក្រក់ទៅខំដៃគេអញ្ចឹងបើយើងអត់ពិចារណាណាយើងនឹងសម្លាប់សត្វឆ្កាយើងនឹងធ្វើឲ្យសត្វឆ្កានឹងអន់ចិត្តរត់ចោលម្ចាស់ពេលដែលម្ចាស់ទៅមើលនៅក្រែនោះឃើញពោះវៃមួយងាប់ក្បែរកូនស្រីបើសិនជាម្ចាស់វៃសម្រាប់ឆ្កានឹងប្រកាសជាស្ដាយក្រោយអញ្ចឹងមនុស្សល្អមនុស្សអាក្រក់វាដើរក៏ល្បិចមនុស្សអាក្រក់ខ្លះវាធ្វើជាល្អអញ្ចឹងបានខ្ញុំប្រើពាក្យទេវទត្តក្នុងស្រោមទេវតាបិសាចក្នុងស្រោមទេវតាបើមើលមកហឿនប្រាឌីយ៉ាងលាក់នឹងលាក់សុទ្ធតែមើលទៅដែលយើងស្គាល់មុនមកដូចជាទេវតាតាមពិតពួកវាសុទ្ធតែទេវទត្តសុទ្ធតែបិសាចដែលកាឡាខ្លួនធ្វើល្អពេលទីបំផុតវាចូលជាមួយហ៊ុនសែនតែចំពោះខ្ញុំខ្ញុំសូមស្បត់ចំពោះមុខបងប្អូនទាំងអស់សម្បត្តិមិនមែនជាការតចឯណាសម្បត្តិគឺជាទំនៀមទម្លាប់របស់ខ្មែរបញ្ជាក់ការពិតបើឯងមិនជឿអីទៅខ្ញុំមិនមែនរត់ចោលប្រទេសកម្ពុជានៅឆ្នាំ79នេះខ្ញុំរត់នៅឆ្នាំ83ពេលដែលខ្ញុំរត់ណាគឺខ្ញុំស្អប់យួនស្អប់អាអ្នកដឹកនាំណាណាដែលវាធ្វើជាអាយ៉ងយួនអញ្ចឹងខ្ញុំមិនអាចក្បត់ជាតិរបស់ខ្ញុំហើយខ្ញុំឆ្លងកាត់ជីវិតខ្ញុំច្រើនណាស់តាំងពីឆ្នាំ70ខ្ញុំឃើញអាយួនយេកុំនឹងវាដើរល្បិចកិច្ចកលសម្រាប់ខ្មែរច្រើនពីថ្ងៃអាទិត្យនេះណាខ្ញុំជួបបងម្នាក់នៅព្រំសេរីគាត់បានឲ្យទូរស័ព្ទខ្ញុំគាត់បាននិយាយពីរឿងយួនសម្រាប់ខ្មែរយើងច្រើនណាស់នៅឆ្នាំ79គឺខ្លួនគាត់ដើរជាមួយយួនណាគាត់ប្រាប់ណាបាទយួនសម្រាប់ខ្មែរច្រើនណាស់79ហ្នឹងវាចោតតែខ្មែរក្រហមវាចោតនេះនៅនោះគាត់អត់បានដោយសារគាត់បានសម្លាប់ធ្វើតាមយួនយួនខឹងគាត់ចោតតែខ្មាំងដេញតាមបាញ់សម្លាប់គាត់ក្រោយមកគាត់រត់មកជរុំឥឡូវ I am I am I am exactly ខ្ញុំមិនได้ហើយសូមប្រទានទោសបងបើអាចជប់បានណាបងណា please សូមទោសណាក្នុងនាមបងជាទុំក្នុងនាមបងជាបណ្ឌិតដ៏អស្ចារ្យខ្ញុំសូមអង្វរបងជប់ប្រើពាក្យថាពលពតខ្មែរក្រហមគឺយួនក្រហមខ្ញុំជួបផ្ទាល់បងមិនបានជួបតែខ្ញុំជួបផ្ទាល់គឺយួនក្រហមគុទួលស្លែដល់ដំណាក់កាលឲ្យខ្មែរសម្រាប់ខ្មែរយកលោកសំរងស៊ីគណៈបក្សប្រជាជាតិធ្វើជាសត្រូវនឹងឯង please បង ឈប់ប្រើពាក្យថាប៉ុលពតឈប់ប្រើពាក្យថាខ្មែរក្រហមយួនក្រហមចិនក្រហមបើសិនជាខ្ញុំអាចអ្វីនិយាយទាំងអស់តែគេមិនស្ដាប់ទេព្រោះខ្ញុំជួបដល់ផ្ទាល់ឲ្យផ្ទាល់កម្ពុជាក្រមបងណាគាត់ប្រាប់ប្រាប់ ខ្ញុំកំពុងស្រាវជ្រាវរឿងហ្នឹងបង សម្រាប់ខ្មែរយកខ្មែរដែលងងក្លោកដឹកនឹមសម្រាប់ខ្មែរបើសិនជាបងអាចធ្វើបានគឺបងជាគំរូនៃវិរិយដ៏អស្ចារ្យជប់ប្រថាខ្មែរក្រហមគឺយួនក្រហមចិនក្រហមរឿងនេះខ្ញុំថាចិនក្រហមយួនក្រហម 100% ចិនក្រហមគឺជួយ support រហូត ខ្ញុំសូមជម្រាបជូនបងប្អូនចេះ ពលពតអសមត្ថភាពប៉ុណ្្នឹងឯង ពាក្យខ្មែរក្រហមហ្នឹងគឺជាពាក្យដែលសម្ដេចជានោះសម្ដៅទៅលើពួកខ្មែរកុម្មុយនីសខ្ញុំបានសិក្សាច្បាស់ឥឡូវនេះពីមុនមកខ្ញុំគ្រាន់តែឮខៀវសំផននួនជាថ្លែងការខ្ញុំស្អប់តែក្រោយមក បងស្អប់ បាទខ្ញុំខ្ញុំនិយាយសិន នួនជាជាសម្ព័ន្ធអាយុ80 90ជាដំណាក់កាលនៃជីវិតចុងក្រោយគាត់និយាយការពិតតើខ្មែរដែលជឿទេអត់ជឿទាំងអស់តឡាការទេលក្ខណៈសូមជឿសូមទៅខ្ញុំជឿ ប្រហែលឆ្នាំមុនខ្ញុំគ្រាន់តែឮសម្ដីខ្ញុំស្អប់យើងអត់បានពិចារណាអត់បានស្រាវជ្រាវក្រោយពេលដែលខ្ញុំស្រាវជ្រាវរកការពិតខ្ញុំដឹងសត្រូវរបស់យើងគឺនរណាគឺយួនកុម្មុយនីសដោយសារការនោះយួននិងចិនវាទៅគ្នាដើម្បីច្បាំងជាមួយអាមេរិកដើម្បីរកដីយួននិងត្បូងអញ្ចឹងវារួមគ្នាទីបំផុតវាសម្រាប់ខ្មែរហើយអាថ្ងៃ7មករា79វាដកបញ្ញសវណ្ណចេញដោយសារបញ្ញសវណ្ណមិនព្រមធ្វើតាមវាវាដាក់ពួកអាខ្មែរមួយក្រុមដែលវាបង្កើតគឺក្រុមហ៊ុនសែនហេងចម្រិនបំរើនយោបាយវារហូតដល់សប្តាហ៍ថ្ងៃណារហូតដល់មានអីស្អីបណ្ឌិតកតិបណ្ឌិតអីស្អីសម្ដេចលបលយកស្អីវានេះណាសម្ដេចនេះសម្ដេចនោះបណ្ឌិតនេះបណ្ឌិតនោះណាដើម្បីបំពោកឲ្យខ្មែរយើងភ្លេចចេះតែយួនវាដើរកលល្បិចទាំងអស់ព្រោះវាគ្រប់គ្រងរាជវាំងខ្មែរយើងតាំងពីចំនួនអាណានិគមបារាំងម៉េះសារខ្មែរយើងច្បាស់ណាស់ពាក្យស្ដេចខ្មែរនេះស្អីសម្ដេចនៃជោសម្ដេចលបលយកអីនេះសម្ដេចអីសេនាជ័យខ្មោចយកទេបាទអត់មានបានការពីទឹកដីទេសម្ដេចវាបំពោកណាបំពោកបុណ្យស័ក្តិឲ្យមនុស្សដែលពីដើមជាចោលជាជនអវិជ្ជាហ្នឹងខ្លាចជាសម្ដេច Yes sir ដើម្បីបំរើផែនការវៀតណាមវូពាណិជ្ជកម្មសហព័ន្ធវៀតណាមបាទអញ្ចឹងឥឡូវនេះខ្ញុំក៏សូមជម្រាបជូនបងប្អូនថាចាំមើលទៅតើថោសវុទ្ធជានរណាចាំមើលទៅតើថោសវុទ្ធនឹងធ្វើអីខ្លះណាហើយមានតែមនុស្សអាក្រក់ទេដែលវាព្រួយបារម្ភពីខ្ញុំបើមនុស្សល្អគេដឹងច្បាស់ណាស់នៅពេលដែលគេសួរបងស្រីខំថាអូថោសវុទ្ធនឹងជាប់សាច់ញាតិទេគេស្ដាប់សលេងដឹងបាត់ណាបាទប៉ុន្តែអ្នកសួរហ្នឹងមិនមែនមនុស្សធម្មតាទេបងឯងត្រូវចំណាំព្រោះពេលដែលយើងមកហ្នឹងវាមានមនុស្សខ្លះដែលវាជនបង្កប់របស់ហ៊ុនសែនណាដែលយើងមិនដឹងវាក្បត់យើងគ្រប់ពេលវាធ្វើសួរធ្វើសួរណានៅហើយប៉ុន្តែវាសួរខុសមនុស្សដូចបងអូននិយាយចឹងវាសួរខុសមនុស្ស មិនអាចជឿប្រាប់ឪពុកហើយម្ដាយហើយសាច់លោតប្រពន្ធនេះអបដល់ថាទៀតទៅគាត់ទៀតក៏មិនចាត់ចោលទាំងអស់អត់មានលើកទុកឲ្យ បាទ ប្រពន្ធនោះបានឪពុកគាត់ជាតិក្រជាតិណាគាត់បានអាចក្នុងនាមជាកូនខ្មែរទឹកដីដែលបាត់គឺបាត់ចាំសម្ដីខ្ញុំទុកបងខ្ញុំអបអរនឹងការលាកបងនិយាយការពិតរត់ឲ្យគេថាខ្ញុំភ្លើខ្ញុំមិនមែនភ្លើតែពួកអាភ្លើឲ្យភ្លើទេជួយជាតិជួយបាក់មិនមែនដើម្បីតែជួយដល់ស្មោះដោយអានទេមកគ្រឿងហ្នឹងពួកឲ្យជួយជាតិណាជួយបាក់ណាបាក់គ្នាឲ្យចង់បានសគុណវិជ្ជាតែអានេះមកគ្រឿងអត់ទេឲ្យតែបាក់ឬក៏ជាតិណាមួយក៏ដោយធ្វើដើម្បីស្ថាបនាការក្នុងនាមជាកុលបុត្រជីតាខ្មែររស់នៅមានសិទ្ធិសេរីភាពរស់នៅដោយសាមញ្ញជាទីបំផុតគឺមានមោទនភាពនេះអានេះមកគ្រឿងនេះខ្ញុំប្រាប់ម្នាក់ដល់ចាញ់ម្នាក់ដល់ចាញ់តែចាញ់មកអានេះមិនធម្មតាបើមិនធម្មតាខ្ញុំនឹងឈួតខ្ញុំប្រាប់ទៀតខ្ញុំបើអ្នកយល់ថាមិនធម្មតានឹងឈួតអត់ទេគេមកអោខ្ញុំទៀតថាលោកឯងស្រឡាញ់ជាតិអត់ស្មោះស្រឡាញ់មែនពួកខ្ញុំប្រាប់ថាអោខ្ញុំជាអាចណៃហ៊ុនសែននៅនេះខ្ញុំបាញ់បាល់ចោលអត់ទុកទេអោពុកខ្ញុំម្ដាយខ្ញុំកាត់កាមខ្ញុំមករាប់អានខ្ញុំមានប្រពន្ធថ្មីប្រពន្ធចោលខ្ញុំឯកភាពតែជាតិទៅទុកក្បត់ជាតិដោយអាចណៃហ៊ុនសែនណាมันអាចលើកទុកបានជាដាច់ខាត បាទ ខ្ញុំនិយាយ បាទដោយសារខ្ញុំអត់ទាន់ញ៉ាំបាយទេអញ្ចឹងអរគុណបងនេះញ៉ាំចេកជំនួសមក ខ្ញុំគាត់តែចង់ប្រាប់ថាអានេះមកគ្រឿងមិនមែនជាផ្សេងស្រឡាញ់មួយលោកថាសមុទ្រទេលោកថាសមុទ្រគឺដែលខ្ញុំស្រឡាញ់ជាតិជាតិនិយមតែប៉ុណ្្នឹងឯងបើលោកថាសមុទ្រខុសគឺប្រាប់ហើយថាឪពុកក៏មិនទុកម្ដាយក៏មិនទុកបើ អរគុណ បាញ់ក្បាលចោលទៀត បាទ តែខ្ញុំមានណាសំណាងណាបងណាខ្ញុំមានសំណាងគាត់ជាកូនឪពុកកូនម្ដាយតកូនឈុំនេះស្រឡាញ់ជាតិណាស់អរគុណពុកម្ដាយអរគុណលោកយាយអរគុណឪពុកណាបងណាតែឪពុកខ្ញុំក្បត់ជាតិដោយអាចម្ដាយហ៊ុនសែនខ្ញុំបាញ់ក្បាត់ចោលមែនខ្ញុំអត់ទុក ជាតិណាជាតិណាខ្ញុំកាត់ជាខ្មែរមានឪពុកជាខ្មែរតែទឹកដីបាត់គឺបាត់ បាទអរគុណជម្រាបលាបងប្អូនទាំងអស់បាទ បាយបាយ ចាប់មើលទាំងអស់គ្នាអាណាក្បត់អាណាចាំមើលអាណាក្បត់មុនអាណាក្បត់ក្រោយអាណាក្បត់ពិតប្រាកដ ណា Facebook ណាបងណា។